បាទមេមេទាំងអស់គ្នាបាទថ្ងៃនេះយើងសង់ការឲ្យមេមេទាំងអស់គ្នាណាបាទដែលផ្ទះដែលយើងធ្វើការហ្នឹងយើងសង់ការឲ្យមេមេទាំងអស់គ្នាបាទយើងសង់នេះយើងសង់តែឥដ្ឋទេបាទមេមេទាំងអស់គ្នាណាបាទយើងសង់តែឥដ្ឋនិងថាប់ឡាំងទេបាទមេមេទាំងអស់គ្នាដូចជាបានឃើញជាងឯងនេះហ៊ូណាកំពុងតែចាប់ផ្ដើមសរសេរបៃសង់ទៅថ្នាក់លើឲ្យមេមេទាំងអស់គ្នាណាបាទបាទបណ្ណាប្រៃទេមេមេអើយ បាទសួស្តីមេមេទាំងអស់គ្នាបាទថ្ងៃនេះដែលខ្ញុំនាំអារម្មណ៍មេមេទាំងអស់គ្នាមកឆាអបមកចាប់ស៊ីមកំផែងខាងក្រៅតែម្ដងបាទមេមេទាំងអស់គ្នាណាបាទយើងចាប់ស៊ីមខាងក្រៅហើយមេមេទាំងអស់គ្នាយើងសាប់ស៊ីមរួចបានយើងឆាបខាងក្រៅទៀតបាទមេមេទាំងអស់គ្នាចាំមើល4 2 3ថ្ងៃទៀតបានទំនងបានឆាបក្រៅហើយមេមេទាំងអស់គ្នាណាបាទមេមេទាំងអស់គ្នាដែលទស្សនាវីដេអូមួយនឹងឯងដូចជាបានឃើញជាងឯងវិបាវីដេអូបាទមេមេទាំងអស់គ្នាថ្ងៃនេះក៏យើងសង់ការងាររបស់យើងដែលយើងធ្វើបានបណ្ណាបានបណីក៏យើងសង់ទៅថ្នាក់លើតែម្ដងបាទមេមេទាំងអស់គ្នាបាទដូចជាបានឃើញនៅលើវីដេអូនឹងចឹងឯងសកម្មភាពដែលហ៊ូណាកំពុងតែចាប់ផ្ដើមសរសេរដើម្បីយើងសង់ការងាររបស់យើងបាទមេមេទាំងអស់គ្នាតែឆាបយើងមិនទាន់សង់ទេបាទមេមេទាំងអស់គ្នាយើងសង់តែ អឺឥដ្ឋនិងថាប់ឡាំងប៉ុណ្្នឹងឯងបាទមេមេទាំងអស់គ្នាឆាបចាំវិក្រោយទៀតបានយើងសង់បាទមេមេទាំងអស់គ្នាណាបាទតោះយើងមកចូលសាច់រឿងរបស់យើងដែលចាប់សៀមវិញបាទមេមេទាំងអស់គ្នានេះគឺជាសៀមដែលសសរដែលយើងបានចាប់អញ្ចឹងឯងបាទមេមេទាំងអស់គ្នាណាបាទនៃសកម្មភាពដែលមេហៀតកំពុងតែចាប់ផ្ដើមចាប់សៀមសសរបាទ60ទេបាទមេមេទាំងគ្នាណាគេកោអត់ឲ្យបាន60បាទមេមេទាំងអស់គ្នាកម្ពស់វា4ម៉ែត្រដែរមេមេទាំងអស់គ្នាដូចជា អឺស៊ីម4ដើមដែរបាទមេមេអរគ្នាណាបាទអ្នកសកម្មភាពដែលមេហៀតកំពុងតែចាប់ផ្ដើមយើងចាប់ហើយមេមេអរគ្នាណាបាទយើងចាប់ជ្រីចាប់ស៊ីមចាប់ជ្រុងចាប់ជ្រីយ៉ាងឯណានៅខ្មែរគេហៅថាចាប់ជ្រុងបាទមេមេអរគ្នានៅថៃគេហៅថាចាប់ស៊ីមតែម្ដងបាទមេមេអរគ្នាដូចជាបានឃើញនៅលើវីដេអូនឹងចឹងឯងសកម្មភាពដែលក្រុមការងារកំពុងតែចាប់ផ្ដើម បើមានញឹកដៃបើមានញឹកជើងមែនតេបាទមេមេទាំងគ្នាណាឡាបានរួចឡាបានចាប់ស៊ីមរួចអីរួចយើងក៏ចាប់ផ្ដើមឆាបខាងក្រៅទៀតបាទមេមេទាំងអស់គ្នាបាទយើងឆាបតែក្នុងរួចរាល់អស់ហើយនៅសល់តែក្រៅយើងមិនទាន់ចាប់ស៊ីមបាទមេមេទាំងអស់គ្នាណាបាទយើងចាប់ស៊ីមខាងក្រៅរួចឲ្យរួចសូមយើងឆាបក្រៅតែម្ដងបាទមេមេទាំងគ្នាគូនេះមេហៀតកំពុងតែចាប់ផ្ដើមដាក់ស៊ីមហើយមេមេទាំងអស់គ្នាណាបាទដូចជាបានឃើញចឹងឯង បាទនេះគឺជាស៊ីមដែលយើងបានចាប់មិញបាទមេមេទាំងអស់គ្នាធ្វើម៉េចដាក់ឲ្យចំខ្សែឲ្យត្រង់ផ្លឹងតែម្ដងបាទមេមេទាំងអស់គ្នាបាទសំណុកយើងឆាបយើងអីទៅគេមើលវាមិនឃើញបាទមេមេទាំងអស់គ្នាឃើញតែត្រង់បាទបើយើងចាប់ស៊ីមកវិកវកវិកវកពេលយើងឆាបរួចក៏កវិកវកដូចជាស៊ីមចឹងឯងដែរបាទមេមេទាំងអស់គ្នាណាបាទយើងធ្វើម៉េចឲ្យស្មើឲ្យត្រង់ក៏ខ្សែរបស់យើងបាទមេមេទាំងអស់គ្នាណាបាទខ្សែយើងចងតម្រង់យើងដេញពីយោលឲ្យត្រង់រួចហើយ បាទមុននឹងយើងចាប់ហ្នឹងយើងដាក់ធ្វើម៉េចឲ្យវាត្រង់តាមខ្សែរបស់យើងបាទមេមេទាំងអស់គ្នាបាទនេះសៀមដែលយើងបានចាប់រួចរាល់មិញបាទមេមេទាំងអស់គ្នាដូចជា4ដើមដែរសៀមនេះបាទមេមេទាំងអស់គ្នាបាទមួយដើមសៀមមួយដើមហ្នឹង2ម៉ែត្របាទវាអឺកម្ពស់វា4ម៉ែត្រដែរបាទមេមេទាំងគ្នា4ម៉ែត្រជាងបាទមេមេទាំងគ្នាណាកម្ពស់វា4ម៉ែត្រ50បាទសៀមមួយដើមវា2ម៉ែត្រនេះ2សៀមកន្លះបាទមេមេទាំងគ្នា2សៀមកន្លះបាទមេមេទាំងគ្នាណាបាទ បាទយើងបន្តពីវីដេអូដែលយើងចាប់ផ្ដើមហ៊ូណាចាប់ផ្ដើមសរសេរសង្ការងារហើយបាទមេមេទាំងគ្នានេះគឺជាហ៊ូណាប្រចាំនៅនេះឯងតែម្ដងបាទមេមេទាំងគ្នាណាបាទគាត់ចាប់ផ្ដើមសរសេរដើម្បីយើងសង់ជាថ្នាក់លើតកែតែម្ដងបាទមេមេទាំងគ្នាដឹងបានបណ្ណាបានបណៃទេបាទមេមេទាំងគ្នាអើយវិនេះបាទមិនទាន់ដឹងដែរបាទមេមេទាំងគ្នាបាទមិនទាន់ដឹងថាបានបណ្ណាបានបណៃទេបាទមេមេទាំងអស់គ្នាចាំមិន ចេញមកបានដឹងលទ្ធផលបាទមេមេទាំងគ្នាបាទយើងសងថ្ងៃនេះដូចជាថ្ងៃទី5យើងបានយើងបើកលុយបាទមេមេទាំងគ្នានេះគឺជាបាយដែលយើងសងការបាទមេមេទាំងគ្នាណាបាទយើងសងការបាយដែលយើងសងការហ្នឹងគឺជាហ៊ូណាតសេតែម្ដងយើងអត់ចេះអក្សរថៃបាទមេមេទាំងគ្នាក៏ហ៊ូណាតសេឲ្យតែម្ដងបាទបាទបងប្អូនណាមេមេណាក៏គាត់ចេះសេអក្សរថៃអីក៏សងតែខ្លួនឯងតែម្ដងបាទមេមេទាំងគ្នាណាបាទ តែយើងអត់ចេះអក្សរថៃទោះតែយើងពឹងហ៊ូណាដើម្បីហ៊ូណាសរសេរឲ្យបាទមេមេ